បាទគោរពជំរាបសួរពុកម៉ែបងប្អូនសាជាថ្មីតទៅជាមួយនឹងការបង្កើតជាវីដេអូចំណេះដឹងផ្សេងផ្សេងដែល channel របស់ខ្ញុំបាទឈ្មោះថា TV Medium Recorder ថ្ងៃនេះយើងមកហាយបងប្អូនអំពីរបៀបបង្កើត Facebook តាមរយៈ computer ឲ្យបានប្រើប្រាស់បានយូរហើយបញ្ញាខូចបងប្អូនអញ្ចឹងយើងចូល browser ហើយយើងនិយាយពាក្យថា www.facebook.com បងប្អូនតមកបាទបងប្អូនក្រោយនេះមានន័យថាម៉េចមានន័យថាយើងមានaccount Facebook ហើយយើងធ្វើការសាញ់ email តែម្ដងតាមមក forget account នេះមានថាយើងភ្លេច password យើងធ្វើការ forget សារថ្មីប៉ុន្តែសារនេះយើងមានន័យថាយើងអត់មានអីទាំងអស់យើងចង់បង្កើត Facebook សារថ្មីចឹងណានឹង Facebook ថ្មីមួយសាឡាបាទក្រោយឧទានសញ្ញាសួរនេះគឺវាទីមទីឲ្យយើងដាក់បើយើងមិនដាក់ទេវាចូលអត់បានទេបងប្អូនណាអញ្ចឹង what's your name តើឈ្មោះអីណា whatឈ្មោះឈ្មោះអីអញ្ចឹងមានដាក់មកឧទាហរណ៍ថាខ្ញុំដាក់ឈ្មោះអីអញ្ចឹងណាបងប្អូនអញ្ចឹងបងប្អូនដាក់ឈ្មោះបងប្អូនមកអញ្ចឹងមកខ្ញុំដាក់ថា TV Medium បាទខ្ញុំដាក់ថា Recorder មែនតម្រូវឲ្យបងប្អូនអញ្ចឹងទេណាមានន័យថាយ៉ាងម៉េចមានន័យថាបងខ្ញុំនេះខ្ញុំដាក់អញ្ចឹងដោយសារថាខ្ញុំដាក់ឧទាហរណ៍បងប្អូនមើលទេបងប្អូនណាបន្ទាប់មកយើងបង្កើតនឹងបង្កើតជាលេខទូរស័ព្ទឬក៏ Facebook ណា sorry បង្កើតជាលេខទូរស័ព្ទឬក៏email បងប្អូនកែ email អញ្ចឹងថាវគ្គសាមុនខ្ញុំបង្កើត Gmail 1ដែលមានឈ្មោះថាសំថា355@gmail.com អញ្ចឹងខ្ញុំយកអាហ្នឹងមកដាក់កាត់ជី Gmail ខ្ញុំបានប្រាប់បងប្អូនហើយថា Gmail ណា Gmail អាច Gmail អាចយកទៅប្រើប្រាស់បានបង្កើតជា Channel ក៏បានបង្កើតជី Facebook ក៏បានត្រង់ចំណុច password នេះខ្ញុំធ្វើការបិទសិនកុំឲ្យនេះនេះខ្ញុំសុំដាក់password បងប្អូនណាជាស្រ័យអញ្ចឹងខ្ញុំដាក់ password ហើយខ្ញុំនឹងបើកឲ្យបងប្អូនបន្តទៀតបងប្អូនណាបាទខ្ញុំដាក់ password ហើយតែខ្ញុំដាក់ Julie តមកទី30 996 mail សាញ់អាគេថាម៉េច please enter wallet mobile phone ឬ gmail ខុសមិនត្រឹមត្រូវបងប្អូនណាចប់ជាស្នាយចាំតិចកន្លែងនេះយើងមកចោលសិនកន្លែងនេះគេដាក់ phone មិនមែនតើវាតើឡើងហ្នឹងចាំទេបងប្អូនចូលតាមមក Enter your login មកដល់ទេបងប្អូន
นี่ไม่ก็ไปเจอหันนี้เว้ยไม่มันเท่าบ่านี่ว่าจะไปเจอจีแมมดองที่องค์บนบ่าต้องพาสเวิร์ดตามมอกนะทั้งไงใช่ทั้งไงจ้ะทั้งไงนะครับบ้านน้องผมถ้ามาเอายืนกรุบยุบมวยดาวลามาบ่ากาเซลที่ถ้าจะไม่ออมวนจำติดTry again to earn business account. Business page. Business page. Jump down from jump tick. I bet I'll use that. So I'll throw my bone. Really.บานได้เเวลาเราจะมุ่งเส้นจะมุ่งปัดบรรทัดมาไปเอาบนจังหวะจะมุ่งดูที่นี่มั้งฮะจะมุ่งเราจะมุ่งดับบิสเนสที่องค์บนนี่ตาวะเวลาเราจะมุ่งบิสเนสที่เมธาบ่าจำเต็มก่อนคือทุกอีเมลอีเมลได้ยืมประกาศหมดนั่งยืนหน้าจอมาทำไปแต่ยกโก้ดบ่าจะไลฟ์ของผมโอเคไหมนั่งไงอันนี้สกิปช็อตอ่ะนะบอลจังยุ่มบันทึกเจ้ายุ่มทุกการล็อกอินตัดโชว์ละนะจะยุ่มล็อกอินจะบังบอลเมื่อบ่าน็อกเอ็นบอลบอลมาสเปย์ยิงบุกการมินบ่าโจลองบอลโจเลยนั่งทำไมโจจีเมลอ
តើជីមេហ្នឹងមានន័យថាມັນបកកើតអីខ្លះណាបាទនេះចំណុចនេះវាផ្ញើ password មកឲ្យយើង confirm យើង confirm មកឲ្យហៅថាឲ្យ Facebook យើងដំណើរការឲ្យទទួលស្គាល់តាមត្រូវអញ្ចឹងយើងអស់ហើយតែប៉ុណ្ណឹងនឹងការបង្កើត Facebook បាទហ្នឹងហើយយើងមានយើង confirm ហើយមិញ confirm ដល់ទៀតបាទតាមចំណុចនេះបងប្អូនធ្វើការដាក់រូបភាព profile ចឹងទៅតាមអ្វីដែលបងប្អូនចង់បានហើយ cover ចឹងមកណាហ្នឹងហើយចំណុចការបង្កើត Facebook មានតែប៉ុណ្្នឹងបាទអរគុណច្រើនបងប្អូនសក្កុបជំរាបលា